ស្វ័យរងនៅកីឡាករសម្រាប់សម្រាប់គូពិសេសគ្រប់រសជាតិមកជូនទៅកាន់បងប្អូនរបស់យើងអរគុណច្រើនណាស់បងប្អូនដល់សម្លេងដល់ចិត្តជឿដល់ក្នុងដល់គីពីប្រិមត្តយើងគីឡូ60កំពូកពោប្រហាក់ប្រហែលគ្នាជាមួយនឹងកីឡាករលីមីនមកពីប្រទេសចិនបង្គោលខៀវបង្គោលក្រហមប្រិមត្តយើងស្គាល់ហើយកីឡាករនៃព្រះរាជាណាចក្រកម្ពុជាពីមានវាចិត្តជូនពរណាខ្ញុំបានដឹងឡងមើលហើយខាងបង្គោលខៀវក៏មិនណយដែរប្រិមត្តយើងគឺប៉ុន្តែដូចជំរាបជូនណាទឹកទី9ប្រមូលទេ25កងឈ្នះ20ដងបាច់ការរឿងហើយឡើងមកគុណខ្មែរតាមជូនទៅគុណចន្ទៈហើយនឹងឡើងចិត្តត្រាប្រិមត្តយើងដែលបានទស្សនាបាទសូមជួយshareឲ្យផងបាទបងប្អូនទស្សនានៅ YouTube សូមជួយ Subscribe ចុចពាក្យថាជាវនិងដាក់រូបសញ្ញាកណ្ដឹងឲ្យផងប្រកួតExtreme Camera កុនខ្មែរគូទី5គឺជាគូអន្តរជាតិរវាងកម្ពុជាចិនទឹកទី1រ៉ាវទី1គុណបណ្ដាទៀតលេមីនមកទីក្រុមគាត់ទីក្រុមទៅវិញកាប់គោរពជួយមេជើងសងទៅសងមកហើយយ៉ាទៅដល់ចូលពីគុំនេះប្រាក់មកគាត់ទៅក្រុមទៅវិញទៅគ្នាគាត់ទៅក្រុមទៅវិញទៅគ្នាលើតែញ៉ាំដល់ចូលគាត់ទីក្រុមលេមីនមិនណយទេបាទលេមីនធ្លាប់ជួបបើសង្ឃឹមបាទធ្លាប់ជួបកីឡាករល្អនៅក្នុងបាទប្រទេសកម្ពុជាយើងច្រើនគាត់ជិះក្រោយក៏ពីលេមីនលើតែញ៉ាំដល់ចូលពីគុំបណ្ឌិតហេអាតាមទល់បាទដល់ពីស្ដាប់មកមួយពីលេមីនជំនាញ kickboxing គាត់ជិះក្រោយពីគុំបណ្ឌិតអូយពីលេមីនគាត់ចូលមកគឺបាយយកតែម្ដងអ្នកទាំងពីរអត់ស្ទាបស្ទង់សមត្ថភាពយូរទេបាទការប្រកួតដល់3ទឹកទេគាត់ជិះក្រោយពីលេមីនកាប់កន្លែងតាមខោឆ្វេងមកមួយពីលេមីនគាត់ជិះក្រោយពីលេមីនកាប់ចានឆ្វេងស្រាលទេមួយជើងដល់មកស្រាលទេពុកក្រោយមួយទៀតលុកអូឆ្ងាញ់ណាស់ទៅញ៉ាំដល់ចូលទាត់ក្រោយមួយទៀតទាត់តមួយទឹកនេះពីបណ្ឌិតដល់ចូលខោឆ្វេងបើពុកប្រចាំពីលាមីនឬក៏ស្នែងក្របីទាត់ក្រោយទុកទៅមួយទាត់ក្រោយណែបណ្ឌិតគ្រាន់តែទាត់គេឥឡូវគេទាត់វិញទាត់ក្រោយទៀតពីលាមីនកាប់ចានឆ្វេងពីបណ្ឌិតទាត់ក្រោយពីលាមីនញ៉ាំដល់ចូលពីបណ្ឌិតគាត់ស្រាលពីបណ្ឌិតរុំពុកប្រចាំឆ្វេងកាប់កន្លែងបងមួយទាត់ក្រោយទុកក្រោយទៅមួយទៅគ្នាហើយនេះដល់ចូលរុំពុកប្រចាំស្រាលពីលាមីនអូមកជួនទៅអូយឆ្ងាញ់ណាស់គាត់ពីក្រោយពីលេមីនគាត់ទៅក្រោយទៅវិញទៅរត់ស្រាប់ពីលេមីនខ្ញុំបាននិយាយហើយថាគូនេះប្រសិនបើលេមីនគាត់អត់ពីសមត្ថភាពដល់ទៅជួនចិត្តហើយជ្រះចាញ់មិនដឹងទេដល់ទៅជួនចិត្តសម្រាប់ពីគ្រីមគាត់ទៅក្រោយមួយទៀតដល់ចូលទៅស្រាប់ពីលេមីនកាប់កន្លែងឆ្វេងពីផនិតអានជុំគ្នាមួយឆ្នាំកន្លងឥឡូវជុំគ្នាវិញទៅដែរកាប់កន្លែងស្រាប់កាប់កន្លែងរងពុកប្រចាំឆ្វេងពីលេមីនគាត់ជិះក្រោយពីលេមីនគាត់ទៅក្រោយទៅវិញពីផនិតលើដល់ចូលពីផនិតទៅហើយអាត្រាំលេមីនដល់ស្រាប់មួយពីអូយលឿនមែនទេពីលេមីនដល់ស្រាប់មួយទៀតពីផនិតពីលេមីនផនិតគាត់លុកស្រាប់ពីលេមីនដល់ទៀតគាត់អូនេះបានវាយគ្នាសាហាវមែនប្រិមិត្តរឹកទៅចូលពីផនិតវ៉ៃគាត់ទៅក្រោយពីលេមីនគាត់ទៅមួយទៅគ្នាកាប់កន្លែងឆ្វេងអូឆ្វេងទៅឆោតមកពីលេមីនទៅឆោតឆ្វេងចាប់ទឹកមកបងប្អូនរបស់យើងទីលោកExtreme Camera កុំខ្មែរគឺអន្តរជាតិទី5ទឹកទី2រ៉ាវទី2ទៅជាប់ឬមិនជាប់អាណិតបាទចូលមកវាយយកមកបានអ្នកទាំងពីរបាទទាំងទឹកទី1ចូលមកដល់ទឹកទី2នេះវាយសម្រុកយកមកបាទឈ្នះចាញ់យើងដឹងគ្នានៅពេលបន្តិចទៀតនេះហើយលីមីនដៃជើងគឺរត់ទៅដល់ចាក់ជើងក្រោមជើងត្រង់តងទៅវិញអត់មកលើទៅជាដៃចូលនេះខាងហ្វេនរបស់លីមីនដែលជាជនជាតិចិនគឺគាត់ចូលរួមទស្សនាលើកទឹកចិត្តទៅដល់លីមីនយើងមានចូលដល់ដៃឡើងពេញមួយយកវាញ៉ាំក្រៅរូបអមរឿងរ៉ាម៉ាលីហើយជាញ៉ាំក្រៅជាការប្រកួត15គីឡូក្រាមហើយពេញមុខរបស់លីមីនគាត់ជឿរបស់ប៉ាណេលប៉ាណេលក្រាពីលៀងមកមុខហ្នឹងគឺតែដៃយកបានអត់ពីដៃ
bà Linh Minh một cô kêu mà bị tê chân này lươn nặng ô bình bình tục cho bón phản ớt muối muốiมันเป็นทีมดาวโจลมันทีมดาวโจลแจกเชียงรายเลยตัดเชียงรายมาทุกมันไอ้โอ้จุฬาไปเลยจำไปเลย bà tôi chỗ kia ở cái mà phản ớt là chỗ kia ở cái mà ลิมินทางการที่เป็นดาวโจลกินแจกเชียงรายเลยกันแจกเชียงรายมาทุกมันเป็นดาวโจลอะไรเนี่ยตัดมาเจอมาพันเขาตัดมาเจอมาพันโจลอะไรนี่และข้างเราบอกรู้ด้วยกันเจอกับปูไฟกุ้งขมายใครทำมันได้แจกเชิงเราประมาณจานแจกเชิงอะไรโอ้ตายแล้วโอ้ยที่ลิมิตเมามันเข้ากันได้ดิบางทีมวยนี่ก็พุ่งไปแล้วก็พุ่งกระโดดมันนั่งรอไม่ได้แต่กระโดดที่ก็ถึงรัฐมันเยอะถึงรัฐพุ่งมันทำไมได้กระโดดที่ได้เจอมาพันธุ์ตัวนี้จากเชียงรายลูกนักการอะไรนี่ไม่ต้องลูกนักการไปก็ไอ้ยาอะไรตัวซาเนี่ยคนกำลังเนี่ยยิงไปยุ่งมากมันจบงานเลยดูอะไรนี่มันตัวเชียงรายมวยมันตัวเชียงรายลูกนักการที่ลิงมันได้ดูอันนั้นพันนั้นตัวเชียงรายมวยที่ลิงที่ยังต้องโจกันได้เลยว่าที่ลิงโจกันได้ขนาดปีใดเพราะว่าที่ลิงอันนั้นเป็นยันติดแย่อันนั้นไอ้โย่มาเจอที่อะไรบ้างอันนั้นโอ้มันได้มาเชิงวิ่งตรงไหนเขาโรโจจับตกมอhai cứ ông ra chi tí ra tất đi bay ra chi tất phải rồi phải đó nào 3 chưa tập đại proตกโจบหรือมาโจบทนพันนัดบอกเขาหอมเชื่อกลากรในประเทศเชียงจากออสเตรเลียเลยไม่มีตัวเที่ยวมองเป็นสาธารณะรถต่อชีวิตมันจันบ่าวไว้ต้องไปตักตีมวยตักตีปีดาวตักตีใบในแต่ไฟเลยมันยังโจรุนเสียเอาท้องราชการเลยกันจัดเลือนหน้ามาเลยไม่เนี่ยada pemanen ada dajul tak lain ini ada dajul bukan mereka sanggup dari itu lagi ini maju tiênตัดchânเราต้องcuộc chânเราtinh tinhไรนี่tinh quan trọng của nó là quan trọng đấy nha rồi mà tụi mình lên áo chân chúng nó phải lên mùi được mùi ngày nào cũng không được răng mùi nghe làm nó đại chôn to tiên thành đại chôn phần lên chi điểm chạm chân chúng chân chúng ôi thiên liên minh còn bao quay là cả một cái hiện tượng là chắc là chết được đó bài việc tương cái nhưng mà gặp lê ô tổ xanh không thiên liên minh chi vậy phần lên đại chôn chạy thì không là không phần lên thì cũng to đây mà ta nói là mà đi người dân không biết làm gì đại chôn toàn một chương chung khi mà chân ăn chiên nó mà chung ra tiên và cả nó cái chẳng cái tung thôi phần đi bà lên khay chứ lò bà lên vén bà chân nó quạt lò bà lò đầy toàn chương nó bằng nước cày nuôi dân toàn chương nó bằng nước cày nuôi dân và thiên nhiên tại chỗ nó toàn chương nuôi dân toàn lại đi học đường đi lên về nhà nó rồi cũng là toàn dân nó bằng nước toàn chương rồi đánh nhỏ bà thôn bà nó tổ sai chặt quạt bà chặt chia cái lá co bà trô láng xong viên từ mình riêng thôi đây bà đôi cha trang giấy đã với chút bà không biết tất cả đây không chặt bà lên khay chứ mà bà phân đất ở bàn chân ăn ada dajul yang akan pakai lini baik tuan ada panen tuan ceng lu akan pakai lini dajul bayi dah berai tuan cara pakai lini yang awak jual beli ikut aha seberapa lebih
បាទរងចាំអត់លទ្ធផលបាទការប្រកួតទាំងអស់គ្នាប្រិមត្តយើងតើក្រហមឬក៏ខៀវ ឥឡូវនេះសុំទស្ស បាទ នា យើងអត់លទ្ធផលទាំងអស់គ្នា ឥឡូវយើងទៅ តាមតាំងណាស់ប្រិមត្តយើងការប្រកួតនេះតាមតាំងណាស់ ប៉ុន្តែបែរជាខុសនៃការស្មាននៅពេលនោះទៅទៀតគណៈកម្មការជាទីគោរពអស់លោកស្រីនិងកញ្ញាជាទីមេត្រីបន្ទាប់ពីការប្រកួត3ទឹកពេញយ៉ាងស្វាញគណៈកម្មការទាំង5សម្រេចឲ្យជ័យជំនះដល់ឯកជន Winner the blue corner ខៀវ